Well, hello everybody. Welcome back to Rintam Online Tutorial. ស្វាគមន៍ស្វាគមន៍ថ្មីមកកាន់ការបង្រៀនតាម online អញ្ចឹងនេះជាមេរៀនបន្តคลิปបន្តតាក់ទងនឹង descriptive writing ការសរសេរបែបពណ៌នាពីលើកមុនមកយើងរៀនតាក់ទងនឹង using similes in writing ការប្រើប្រាស់ simile មានន័យថាការប្រៀបធៀបខ្លះ simile គឺជាការប្រៀបធៀបរបស់មួយទៅរបស់មួយទៀតដើម្បីធ្វើន័យរបស់វានឹងវាកាន់តែខ្លាំងជាងមុនការលើកទៅខ្លះតិច but do not use simile too much in writing តែកុំប្រើច្រើនពេក especially in academic writing នៅក្នុង academic គេមិនសូវឲ្យប្រើច្រើនម៉ានេះតែបើយើងសរសេរទូទៅយើងអាចដាក់បានតែបើប្រៀបធៀបធ្វើម៉េចកុំឲ្យទៅ metaphor ប្រៀបធៀបទៅឆ្ងាយពេកនៅក្បែរអត់ជាបញ្ហាទេលក្ខណៈ literal អូខេចឹងយើងទៅចំណុចបន្តទៀតដែលជាចំណុចជាគិតថាសំខាន់ដែរនៅក្នុង descriptive writing ដូចជា descriptive writing សំខាន់នៅពេលដែលយើងពណ៌នាលក្ខណៈនៃរបស់អីមួយចឹងបើសិនជាយើងពណ៌នារបស់ហើយយើងអត់ចេះពាក្យសម្រាប់ប្រើពណ៌នា it's not easy ចឹងយើងនឹងរៀនតាក់ទងនឹង descriptive adjectives ដែលជា adjective ដែលដើរតួយ៉ាងសំខាន់នៅក្នុង descriptive writing ជាងគ្រាន់តែមើលឈ្មោះទៅយើងដឹងហើយថាឈ្មោះនេះសំខាន់សារឈ្មោះវាដូចគ្នាជាមួយនឹងប្រភេទអត្ថបទហ្នឹងចឹង descriptive writing adjectives ជាអ្វីជាងនឹងទៅរៀនឧទាហរណ៍មួយចំនួនតាក់ទង descriptive adjectives ហើយជើក៏ provide some like sources of descriptive adjective for you to describe different kind of things នេះជា simile ដែលយើងបានរៀនថ្ងៃមុនណាអញ្ចឹងបើសិនជាយើងចង់ប្រើប្រាស់ simile ដើម្បី compare របស់ពីរយើងអាចពិចារណាគឺយើងបន្ថែម like ពីក៏ as blah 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 as like something as good as something like that ប្រើអានឹងដាក់ពីមុខវាទៅដើម្បីបញ្ចូល simile នៅក្នុងការសរសេរដើម្បីប្រៀបធៀបតើយើងចូលមានចេញទៅយើងតែម្ដង descriptive adjectives so this is the definition. Descriptive adjective describes all five senses: taste, touch, sight, smell, and sound. យកវាដើម្បីពណ៌នា sense ទាំង5អាស្រ័យលើ sense នីមួយៗតែយើងកំពុងតែបញ្ចូលពី I យើងកំពុងបញ្ចូលពី sense មួយណាយើងប្រើ descriptive adjective ឲ្យសមស្របជាមួយ sense ហ្នឹង The correct use of descriptive adjectives can entertain, persuade, inform, and educate the reader. តែបើយើងប្រើ descriptive adjective ត្រឹមត្រូវគឺយើងអាចធ្វើឲ្យអារម្មណ៍របស់អ្នកអានលំដងដូចកំសាន្តទទួលបានព័ត៌មានតាមអ្វីដែលយើងចង់ឲ្យគេទទួលបានជាការប្រើប្រាស់ descriptive adjective សំខាន់នៅក្នុងការសរសេរ Descriptive adjectives help sketch or draw the picture in reader's mind ជាងជាទូទៅ descriptive writing គឺយើងដាក់ដើម្បីគូររូបភាពលក្ខណៈក្តីសម័យដល់អ្នកអានពេលដែលគេអានទៅគឺសម័យជាងរូបភាពអញ្ចឹងបើយើងប្រើ descriptive adjective ត្រូវគេអានទៅគឺទទួលគេគូររូបភាពនៅក្នុងចិត្តគេនឹងកាន់តែច្បាស់មានន័យថាគេយល់អត្ថបទយើងកាន់តែច្បាស់លាស់ The effective use of descriptive adjectives paint clear picture in reader's mind and makes your writing appear more interesting អញ្ចឹងបើប្រើ descriptive adjective បានល្អវាអាចគូររូបកាន់តែច្បាស់នៅក្នុងអារម្មណ៍ឬក្នុងចិត្តរបស់អ្នកអានធ្វើឲ្យអត្ថបទយើងកាន់តែគួរឲ្យចាប់អារម្មណ៍ Variety is key ប្រើប្រាស់ adjective ផ្សេងៗគ្នាបានច្រើនកាន់តែល្អ Instead of overusing the same words, challenge yourself to come up with a creative way to appeal your reader's senses. ជាងប្រើពាក្យដដែលព្យាយាមរកពាក្យអីផ្សេងៗទៀតដែលមានន័យទៅវិញគ្នាយកមកធ្វើឲ្យអារម្មណ៍របស់អ្នកអានកាន់តែជក់ចិត្តទៅអារម្មណ៍ Okay, this is descriptive adjectives ផ្សេងៗដែលយើងប្រើប្រាស់ដើម្បីពណ៌នាពីរូបរាងរបស់មនុស្ស We know that normally we describe people appearance, we describe something's appearance, we describe this, we describe that. So descriptive adjectives to describe different kind of things. Besides saying that someone is tall or short, there are a lot of more adjectives that you can use to describe people's appearance, physical characteristics. តែជាងប្រើតែពាក្យខ្ពស់ឬក៏ទាបជាងមានគុណនាមផ្សេងៗទៀតដើម្បីបង្ហាញភាពខ្ពស់ឬក៏ភាពទាបតាម degree
យើងមានគុណនាមអីខ្លះជំនួសឲ្យពាក្យខ្ពស់ឬក៏ទាបដែលយើងអាចមកប្រើបាន So describing body type នេះជាប្រភេទនៃរូបរាងកាយ plump the round back បែរយើងប្រើពាក្យ plump មានន័យថារាងមូលរាងមានបលឹងសាច់ច្រើនបន្តិច Now we have stocky ពាក្យនេះធ្ងន់ណាស់ទាំងអស់គ្នាបើប្រើយើងមើលសភាពជាក់ស្ដែងផងតែដល់កម្រិតនឹងអត់កណ្ដាលយើងដាក់ដល់នឹងពេក we have exaggerate the meaning យើងពង្រីកន័យវាធំពេក stocky is short with a strong solid body ពាក្យថា stocky ហ្នឹងគឺរាងទាបតែរាងសាច់មាំទាបតែមាំ and then we have overweight អញ្ចឹងនិយាយថាណាម្នាក់គាត់ថតខ្លាំងយើងមិនប្រើពាក្យ very fat យើងប្រើពាក្យ overweight មានន័យថាលើសធ្ងន់ខ្លាំងណាស់ Then we have skinny means very thin and not pleasant to look ស្គមដូចជាស្គមពេកណាស្គមដូចជាកាសអញ្ចឹងទៅ fit មានន័យថារាងមាំរាងមានសាច់ឈាមថាមានកម្លាំងហ្នឹងមកមួន muscular ហើយលើសពីមាំទៀតសាច់ដុំកង់ muscular having large strong muscles a medium build average body shape រាងល្មមមិនសាច់ច្រើនមិនស្គមពេក slender thin in an attractive way ណានារីរាង slender ខ្មែរយើងចូលចិត្តថា slim រាងតូចច្រឡឹងគួរឲ្យស្រឡាញ់តែវាអត់ដូច skinny តូចឆ្អឹង slender នេះរាងតូចដែរនារីតែថ្នាក់ and then when we want to describe height we have also different adjectives to describe the height characteristic កម្ពស់បាទមនុស្ស how tall a person this is should be considered you can use terms like យើងអាចប្រើគុណនាមបង្ហាញពីកម្ពស់មនុស្សដូចជា short ទូទៅទាប tall គុណនាមដែលយើងប្រើទូទៅដែរ tall we have petite we are small and thin រាងទាបហើយស្គមទូចតែ then average height កម្ពស់កពណ៌សមរម្យដូចគេដូចឯងអានេះគឺតាមតំបន់នេះ average height ស្រុកគេខ្ពស់ទាំងអស់អាហ្នឹងវាខ្ពស់បើស្រុកយើង average height ល្មមវាល្មមតាមហ្នឹង gigantic រាងដូចជាធំខ្លាំងណាស់ towering អានេះធំលើសអាចេះអានោះធំទាំងសាច់ធំទាំង towering នេះកម្ពស់ចង់2ម៉ែត្រអីចឹងណា descriptive complexion characteristic complexion ពាក្យថា complexion មានន័យថាពណ៌សម្បុររូបឆោមរបស់មនុស្សសម្បុរស្បែកសម្បុរអីចឹងយើងអាចប្រើគុណនាមផ្សេងដើម្បីបង្ហាញអំពី complexion របស់មនុស្សពណ៌សម្បុររបស់មនុស្ស Then we have dark ហ្នឹងរៀងបែកវាមិនសូវសតែក៏មិនខ្មៅក្រឹបដែរវាស្បែកងឹត then light ហើយរៀងភ្លឺស្រុកយើងហៅសហើយ fair មិនល្មមប្រឡោះកដាចង់ស្ដែកបាយ rosy ពណ៌ដូចផ្កាកន្លាបឬក្រហមស្ពណ៌ក្រហមទុំអីណា olive អាហ្នឹងរៀងអលើបន្តិចមនុស្សមកខ្លាំងខ្លះ pale អាហ្នឹងវាឈឺទាំងស្លេកសអត់ឈាម then we have pasty ដូចតែ pale ចឹងមើលទៅដូចឈឺមនុស្សចឹងមនុស្សឈឺ then tan yellowish brown in color បាយរៀងដូចត្រូវថ្ងៃបន្តិចវាណៅរៀងលឿង pimply that has small red spot on skin មុខសុទ្ធតែស្នាមអុចក្រហម freckles
មនុស្សស្នាមអុចដែរទាំងខ្មៅខ្មៅពេញមុខស្នាមអុចស្រុកគេសបោ freckles and then bonds turn brown usually by sun អានេះរៀងខ្មៅប្រផេះខ្មៅស្រុកគេហៅខ្មៅដោយសារត្រូវពលឺថ្ងៃតែយើងពាក់អាវដៃខ្លីជិះម៉ូតូ40-50 គីឡូជិះមកវិញជាងឃើញស្នាមខ្មៅមួយចំហៀងសមមកទៀតអាខ្មៅនឹងឯង bonds ហ្នឹងឯង descriptive hair characteristics នេះពណ៌នាពីសក់ប្រភេទនៃសក់ផ្សេងគ្នា we have blonde ស្រុកគេទៅស្រុកឯងស្រុកគេលាបពណ៌ទៅជាង blonde ដែរពណ៌តុងដែរ fair ល្មមគឺចង់អត់តែល្មមនេះពណ៌មិនទេបើជាប្រវែងសក់វាមិនខ្លីមិនវែង auburn reddish brown in color ពណ៌រាងក្រហមត្នោតក្រហមមិនត្នោតចំត្នោតរាងក្រហម red ពណ៌ក្រហមនៅតាមដង brown ពណ៌ត្នោត black សាក់ស្រុកយើងទៅសាក់ស្រុកយើងឥឡូវឡើងទៅមាន black ចិត្តហ្នឹងហើយលាបពណ៌ពេញហ្នឹង we have gray white long សាក់វែងសិតពណ៌នេះអំពីសាក់ពណ៌នេះពីសាក់អាចពណ៌នេះពីប្រវែងឬក៏ពណ៌នេះអំពីពណ៌សាក់ and we have matted ហ្នឹងសាក់កណ្ដាញសាក់កណ្ដាញ short សាក់ខ្លី curly រៀងរួញតិច very ទឹកអឡករួញផ្នែកធំ and we have permed perm នេះគឺ curls that were made by chemical that last a few months រៀងនៅកូរ៉េដូចជាឃើញវីដេអូរបស់កូរ៉េរៀងតែគេគិតធ្វើសក់ដាក់បែបមូលដាក់ភ្នាំដាក់អីឲ្យវាមូលកង់ឡើងលើនឹងឯង perm straight ត្រង់ដាក់ bald សំពេកអត់សក់ receding អានេះឆក់ខាងមុខ so those are the words that we use to describe hair and now go into some word that is used to describe moods or temperament អារម្មណ៍ឬក៏ភាពឆេវឆាវភាពក្តៅក្រហាយរបស់មនុស្សយើងមានពាក្យផ្សេងគ្នាផងដែរដើម្បីពណ៌នាពីអារម្មណ៍ we have angry normal word that we use most often ខឹង arrogant មនុស្សអួតអេងក្អាង calm មនុស្សបែបត្រជាក់ដូចទឹកគេហៅនឹងខឹងខំមិនងាយខឹងសម្រាប់ cruel កាយសាហាវដូចគ្នាមិនស្រួលដេញកាប់ dumb stupid អត់ឆ្លាត excited រំភើប you know that because it's just so often just frequently friendly or really that means and we have funny and playing and happy សប្បាយរហូត introvert មនុស្សអត់ទៅចូលចំណោមគេច្រើនទេ an extrovert ផ្ទុយគ្នាចូលចិត្តនិយាយភាសាតាក់ទងគ្នាច្រើនបើចិត្តទលាអញ្ចឹងទៅ mean មនុស្សដែលវារំទៅ mean ខ្មឹងអត់ខ្វល់ពីយើង moody ឆាប់ខឹងឆាប់អី nasty ឆ្នះស្រី serious មើងមាត់ណាមាត់ហ្នឹងអត់និយាយលេងសើចឆ្ងាញ់ tiresome ថ្ងៃនេះឃើញអស់កម្លាំងហ្នឹងណា shy ប៉ាន់អៀន grumpy bad temper ឆាប់ខឹង ill man អន់ចរិតតែម្ដង so those are the words that we use to describe people character and the mood and temperament អាហ្នឹងឲ្យចាំភ្លាមវាចាំមិនអស់ទេប៉ុន្តែទុក slide មួយហ្នឹងជា
restaurants. Yes, bad moment. If you want to describe how something smells, the scent, I use these words here to cleanse. Còn như cleanse mà đó. Like we have the word fresh, srah. At play như là srah srai. Flower, cleanse like cái floral. Đôi cái để khi cần tập đầu bịa. Can't be synonym. Rotten, oi à lùi stinking, anh ấy có oi đại cần tập đầu bịa thế này. Reek, anh ấy commit cleanse how at ngụt đấy đó. Có cleanse bạc ray chẳng đang. Musty, smelling and unpleasant. Ấy cái áo commit đại cho mà pon như vậy. Pungent, having strong smell. Cleanse, chua. យើងអាចប្រើ noun មួយចំនួនមកបង្ហាញដែរគឺមានរៀនពាក្យតងគុណនាមទេប៉ុន្តែជ្រុលទៅហ្នឹងហើយយើងយក noun ខ្លះមកបង្ហាញ like aroma នេះជា clean ជាទូទៅយើងសំដៅលើ clean ក្រអូប aura នេះក៏ clean ដែរ bouquet clean ទៅយើងការក្រអូបដូចគ្នា essence នេះក៏សំដៅលើ clean ពាក្យច្រើនប្រើ noun អស់នេះសំដៅលើ clean ល្អ fragrance ក៏ជា clean perfume ក៏ clean ក្រអូប whiff ក៏ជា clean redolence ក្លិនតែបែបជាមិនសូវល្អវិញ Okay, so let's see some example of how to use those words. Nó chịu từ hôm mỗi đây cái prao chuyện chán hay dân club khơi rồi tao cho giờ trang màuแต่อาจจะบาดจันให้giờ chuyện tại Nhật NamในJapanเนี่ย like Mary is as beautiful as a Hollywood star in and madam her thick very long black hair nhé cho nó dùng phone này sắp bật con gracefully fall down to the shoulder and circle a diamond shaped face a golden suntan tan នេះយើងបានឃើញម្ដងហើយ suntan ហ្នឹងទៅផ្លូវតែមួយទីគឺ more សម្បល់មិនទៅសសម្បល់រៀងចង់ក្រហមពីត្រីថ្ងៃច្រើនអីចឹងបើមិន bring out a smooth and clear complexion and high cheekbone a slightly arched chestnut brown eyes highlight her emotion by moving up and down as she reacted to the world around her. Her large, deep blue eyes remind me of the lake of a stormy day. This is simile that young man in Mondai. Her curved nose gives her a little girl look that makes you want to smile and talk. And her mouth is small and mouth outlined by a puffy lip that she often accentuates with a glossy pink lipstick. When she smiles, uh, which is often her well-formed and even white teeth brighten up her whole face. I guess you can tell that I am hot over here in love with Mary. So you see that we use some adjective to describe her hair. ហើយគុណនាមដែលជាបង្ហាញខ្លះទេមានការពណ៌នាមរបស់ផ្សេងទៀតដែលយើងត្រូវស្រាវជ្រាវដើម្បីចេះទៅផ្សេងនៅទីនេះគឺយើងហាត់បង្ហាញមកនេះត្រឹមតែជាទ្រឹស្ដីឲ្យចេះពាក្យច្រើនទៅសរសេរអត្ថខ្ចោះតែម្ដងជំរុញឲ្យទាំងអស់គ្នាខិតខំប្រឹងប្រែងអាចជ្រាវនៅក្នុងការអានមើលពាក្យដែលយើងឆ្ងល់ចង់ដឹងយកមកដាក់ជា word bank អីចឹងទៅពាក្យតាក់ទងពណ៌និងក្លិនហើយអស់ចិត្តតាក់ទងខ្លួនឯងទៅការសរសេររបស់យើងវាល្អជាថ្ងៃហ្នឹងអត់មានអីច្រើនទេគ្រាន់តែបង្ហាញទាំងអស់គ្នាតាក់ទងនឹង adjective មួយចំនួនដែលយើងយកមកប្រើបាននៅក្នុង descriptive writing ដូចសារ descriptive writing adjective សំខាន់យើងមិនអាចប្រើតែ noun ទៅពណ៌នាមរបស់បានរបស់ដែលពណ៌នាមលក្ខណៈបានល្អជាងគេគឺ adjective ដោយសារ adjective យើងយកមក describe នឹងតែម្ដង Okay, and then with the fun, so let's call it a day and see you in the next clip.